ត្រួយស្អំត្រួយអីបេះយកទៅធ្វើម្ហូបបន្តិចគ្មានសង្ស័យតែជិះទៅផ្សារមួយទេមើលទៅនាងម៉ៅអូយអូយនាងធឿនចេះតែចេញមកភ្លឹបភ្លឹមអញ្ចឹងហើយដឹងថាយើងនេះភ័យអត់អេនាងធឿនមិនក៏មុខឯងស្រេកស្លាំងម្លេះនេះឯងមិនស្រួលខ្លួនមែនទេមែនហើយគឺយើងមិនស្រួលខ្លួនណែបើឯងមិនស្រួលខ្លួនមិនក៏ឯងនេះដើរឆ្លងពីផ្ទះមួយទៅផ្ទះមួយអញ្ចឹងមិនក៏មិនទៅពេទ្យទៅផ្សំថ្នាំសំអីលេបទៅយើងទិញថ្នាំរួចហើយអីហើយបើទិញរួចហើយមកផ្ទះយើងធ្វើអីគឺយើងរមមកសុំលងអញមួយនឹងណាអូអញ្ចឹងទេអីមិនអីទេចាំយើងបេះឲ្យត្រត់ដងទុកថ្នោតដល់លហុងនោះនឹងតើហើយលោកបាត់តាបាត់អីយ៉ាងម៉េចហើយនឹងម៉ៅអូគ្មានយ៉ាងម៉េចទេគឺលហុងវាខ្ពស់ពេកយើងបេះមិនដល់នឹងណាតែឥឡូវបាត់ថ្នោតដល់លហុងទៀតនឹងធ្វើម៉េចទេនេះអោះឥឡូវអញចាំយើងនៅនឹងហើយណាយើងទៅរកអីមកដល់លហុងមកផ្លែតនឹងសងអឺបាត់ទាំងខ្លែលហុងទៀតទីងធឿនបេះលហុងទៅតែដើមលហុងខ្ពស់សងអីហ្នឹងវាបេះមិនបានអូប្រហែលជាវាឡើងដើមលហុងហើយសំណាងហើយដែលដើមលហុងយើងមិនបាក់បើសិនជាដើមលហុងយើងបាក់ឯងច្បាស់ជាខ្វិនជាមិនខានឆ្ងល់បាត់សោះនាងធឿនមកសុំលហុងខ្ញុំចុះមិនបានទៅវិញអត់មានប្រាប់អីមួយម៉ាត់អញ្ចឹងហាអីគេណាអុយអីហ្នឹងសង្ស័យចោលខ្លួនទេដល់អូចោលមែនតើចោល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 តើយំទេអុយហាអើវាទេចុះហើយមកធ្វើអីហ្នឹងចាប់ណាស់ម៉ែវាឯងនេះលេងតែធ្ងន់ត្មោះហើយនេះអូយខ្ញុំស្មានតែចោលហ្នឹងណាហើយឯងមកធ្វើអីគឺខ្ញុំឃើញខ្មោចម៉ែវាហើយជួយគាត់អើវាអើវាហើយអើវាកាត់អីហ្នឹងមករយៈនេះធ្វើផ្លែងផ្លែងនិងធឿនអើយនិងធឿននិងធឿនអូយដឹងវាតាណាទេនេះស្រែកហៅលងចង់បិទបំពង់កោះឲ្យមិនឃើញទៀតនាងទឿអើយអូយអូយនាងធឿនទេអីចិត្តចេញមកភ្លឹបភ្លឹមអញ្ចឹងហើយអត់ដឹងយើងភ័យលួចព្រលឹងស្លាប់ទេអីហើយឯងមកផ្ទះយើងមានការអីណែឯងដឹងទេយើងឃើញខ្មោចហើយខ្មោចមកយ៉ាងម៉េចមកដូចឯងទីដើមនាងទឿហួយយើងនិយាយលេងទេម្សិលមិញនេះយើងជិះឡានទៅផ្សារជាមួយបងតង់ស្រាប់តែឃើញខ្មោចយាយការព្រមទាំងចៅចៅនៅក្នុងកញ្ចក់ឡានហើយពេលនោះយើងក៏រត់ចេញពីក្នុងឡានបាត់ទៅគ្រាន់តែអញ្ចឹងសោះនឹងទឿឯងនិយាយចប់នៅបើឯងនិយាយចប់ហើយយើងទៅសម្រាកសិនហើយណាព្រោះថាថ្ងៃនេះយើងមិនស្រួលខ្លួនទេអុយនាងខឿននាងខឿននាងខឿនអុយនាងខឿននេះមិនទាន់និយាយគ្នាចប់ផងទៅបាត់មីងកាមីងណាចុះមកលោខ្ញុំទៅខ្ញុំខ្លាចហើយឯងអើយខ្មោចអើយហើយឯងកាត់អីហ្នឹងបែរវាគឺខ្ញុំឃើញខ្មោចហើយឯងប្រាប់ខ្ញុំតាំងពីម្សិលមិញថាឯងនេះឃើញខ្មោចមីងកាមែនទេមែនហើយម៉ែវាខ្ញុំគិតថាឯងសម័យសម័យហ្នឹងណានេះដោយសារតែឯងអាសាជូនគាត់ទៅផ្សារអញ្ចឹងដល់ទៅពេលគាត់ស្លាប់ទៅទើបឯងនេះចេះតែសម័យសម័យហ្នឹងណាអើយខ្ញុំនិយាយមែនណាម៉ែវាហើយបានហើយខ្ញុំនិយាយទៅឥឡូវឯងជួយជូនខ្ញុំនឹងកូនទៅផ្សារបន្តិចមកព្រោះថាខ្ញុំមកត្រូវទៅរកទិញបន្លែដើម្បីធ្វើម្ហូបនិងទិញសម្ភារៈសិក្សាឲ្យកូនផងបើអញ្ចឹងតោះម៉ែវាប្រញាប់ទៅតោះ
ើដូចជាស្រីស្លាំងដល់ហើយផៃជាវាឈឺមែនទេដល់អូយឈប់តាម៉ាត់ឈប់ហើយតឯងទៅមកពីណាហ្នឹងយកទៅមកពីវត្តហ្នឹងប្រហែលថ្ងៃនេះរវល់ណាហើយរវល់អីទៅតាគឺរវល់បោជាសាក់សពអ្នកដែលគ្រោះថ្នាក់ចរាចរណ៍ហ្នឹងណាអូយហើយតឯងចង់និយាយពីអីហ្នឹងអីឯងមិនដឹងទេអីគេល្បីឡើងផ្អើភូមិទៅហើយនេះហើយល្បីរឿងអីទៅតាគឺអ្នកការព្រមទាំងចៅហើយនឹងនឹងធឿនគ្រោះថ្នាក់ចរាចរណ៍ស្លាប់ហើយអូយតាម៉ាត់តឯងលេងសាច់ជាមួយខ្ញុំទីដងខ្ញុំទៅតែនិយាយជាមួយនឹងធឿនមិញទេយើងមិនបានលេងសើជាមួយនឹងឯងទេយើងទៅមកពីបោជាសាក់សពបំបញ្ញមិញនឹងឯងសាក់សពគឺនឹងកល់នៅវត្តឯណោះហើយឯងទៅមកពីណាបានជាមិនដឹងខ្យល់អីចឹងអញ្ចឹងបានន័យថាខ្ញុំជួបខ្មោចមែនទេតាអើប្រកាសជាជួបខ្មោចនឹងហើយយើងទៅហើយប្រហែលថ្ងៃនេះអស់កម្លាំងផងបាក់ទេម៉ែវាចាំខ្ញុំជូនទៅអូយកូនវ៉ាច់កូនឯងកំសាច់លឺពេកនេះនៅក្នុងឡានណាម៉ែឆ្លងណាកូនវ៉ាច់ម៉ែវាខ្ញុំគិតថាសលេងនេះដូចជាមិនមែនសលេងកូនយើងទេឯងអញ្ចឹងជាសលេងអ្នកណាទៅខ្ញុំមិនដឹងដែរហ្នឹងណាកូនវ៉ាច់កូនវ៉ាច់កូនវ៉ាច់ Come on អាចាប់ពីផងអត់លុបមកមកពូម៉ាប់ពូម៉ាប់ជួយខ្ញុំផងពូមែនហើយពូខ្ញុំគិតខ្មោចអីសម័យនេះហើយមានខ្មោចមកពីណាក្មួយអីខ្ញុំនិយាយមែនណាណូខ្មោចនៅក្នុងឡានខ្ញុំឯណោះពូមិនជឿទេអូយបើពូមិនជឿទេពូមកតាមពូខ្ញុំមកមកពូមកកូនយើងតាម៉ែវាមែនហើយឯងអាណាខ្មោចអាណាខ្មោចនឹងគេកូនក្មួយឯងហីចាពូចេះនាំគ្នាខ្លាចខ្មោចរត់ចោលកូនចឹងកើតប្រហែលជាពួកខ្ញុំស្វាងភ្នែកហើយពូមែនហើយពូចេះស្វាងភ្នែកទាំងប្តីទាំងពូនចឹងត្មងហើយណោះពូនេះគឺមកពីឯងហ្នឹងណានាំខ្ញុំនិយាយរឿងខ្មោចព្រាយឥឡូវខ្ញុំស្វាងភ្នែកទាល់តែបានណាទៅដឹងបានហើយឥឡូវគ្មានខ្មោចគ្មានព្រាយអីទេហើយនេះអញយកទឹកដោះគោជូហ្វាហ្វាយកទៅហូបឲ្យមានអារម្មណ៍ស្រស់ស្រាយសិនទៅបងអរគុណច្រើនណាស់ចានេះពូបាទអរគុណចាបងប្អូននេះគឺជាទឹកដោះគោជូហ្វាហ្វាទឹកដោះគោជូហ្វាហ្វាគឺជាផលិតផលថ្មីរបស់ក្រុមហ៊ុនសេងហួតហ្វាហ្វាហ្វូតផលិតឡើងតាមស្តង់ដារមានអនាម័យខ្ពស់រសជាតិឆ្ងាញ់ថែមទាំងទទួលបានវិញ្ញាបនបត្របញ្ជាក់ពីស្តង់ដារគុណភាពទៀតផងតែបងប្អូនត្រូវចំណាំទឹកដោះគោជូហ្វាហ្វាត្រូវតែមានអក្សរអង់គ្លេសថាហ្វាហ្វានៅទីនេះទឹកដោះគោជូហ្វាហ្វាមានច្រើនរសជាតិដូចជារសជាតិរ៉ាស្បេរីរសជាតិប៊្លូប៊េរីរសជាតិស្វាយនិងរសជាតិប៉មខៀវទឹកដោះគោជូហ្វាហ្វារសជាតិណាក៏ឆ្ងាញ់ហើយមកកែវត្រឹមតែ500រៀលទេបើយកតែ classic អត់តិចរឹកតែឆ្ងាញ់អូយមិនដឹងទៅណាទៅណីទេនេះចង់ទៅរត់ឲ្យផុតពីផែនដីទេអានិតនឹងឃើដល់ហើយມັນគួរណាវាអាយុខ្លែងចឹងសោះនឹងឃើអើយនឹងឃើមិនក៏ឯងមិនព្រមយកយើងទៅជាមួយផងអត់ទេឯងកុំយកយើងទៅអីខ្ញុំមិនតន់ចង់ស្លាប់ទេនឹងទឿនិយាយដើមថាអំដល់កុំយកយើងទៅអីខ្ញុំមិនតន់ចង់ស្លាប់ទេពីណាថាឯងមិនតន់ស្លាប់ទៅយើងទៅជាមួយនឹងគ្នាហើយទៅណាគឺទៅឋានរុកនោះអីអូយខ្ញុំមិនទៅទេខ្ញុំមិនតន់ស្លាប់ទេ
ក៏ខ្ញុំខ្លាចទៅជាងចាំងអើយនាងខឿនហើយយើងកើតអីមិនបាច់ឆ្ងល់ច្រើនទេគឺឯងហ្នឹងក៏ស្លាប់ដែរ